giây mà ចឹងលោកយាយមករស់នៅបាទខ្ញុំបាទម៉ៃក៏មកក៏សូមគោរពជម្រាបសួរចំពោះបងប្អូនសប្បុរសជនទស្សនិកជនទាំងអស់កំពុងតាមដានទស្សនា មានគ្រោះថ្នាក់ហើយនឹងបាក់ជើងបាទហើយបងប្អូនទាំងអស់គ្នាសូមតាមដានទស្សនាជាមួយនឹងពូតៈដែលចុះផ្ទាល់យកបទសម្ភាសន៍សាកសួរពីខ្សែជីវិតពិតរបស់លោកយាយជាមួយនឹងយើងខ្ញុំដូចតទៅបាទយាយជំរាបសួរលោកយាយចាជំរាបសួរបាទហើយលោកយាយមានឈ្មោះអីដែរខ្ញុំឈ្មោះអុកវ៉ាន់លោកយាយឈ្មោះអុកវ៉ាន់ណាលោកយាយណោះចាហើយពីជនមានអាយុប៉ុន្មានហើយលោកយាយ 75ហើយហើយចុះលោកយាយជើងលោកយាយកាត់អីលោកយាយឌូរម៉ូតូធ្លាក់ពីម៉ូតូហ្នឹងបងធ្លាក់ពីលើម៉ូតូធ្លាក់ពីម៉ូតូហ្នឹងបងធ្លាក់ពីលើម៉ូតូហើយធ្លាក់ពីលើម៉ូតូបាក់ជើងអញ្ចឹងលោកយាយណាចាហើយលោកយាយមកជិះផ្ទះចៅលោកយាយបាក់ជិះផ្ទះចៅហើយលោកយាយមានកូនចៅប៉ុន្មានអ្នកដែរកូនមានដល់6យ៉ាកូន6ហើយកូន6ជិះផ្ទះពួកគាត់យ៉ាងម៉េចដែរលោកយាយ គេសាប់តែគ្មានអញ្ចឹងខ្ញុំរកទីប៉ុណ្ណាមករកទីប៉ុណ្ណាឲ្យតែជួយដោះស្រាយរឿងរកពេលប្រមោះណាគេសាប់រួលពីថារួលរើសអាគ្នាគ្មានមែនមែនតែខាងគាត់គ្មានគ្មានមែនបាទហើយឲ្យថ្ងៃយាយនៅកូនផ្ទំនេះនៅកូនផ្ទំរបស់អ្នកណារបស់យាយអីខ្ញុំចៅដបតតែផ្ទះទីមិនមកបងអូមែនមែនផ្ទះលោកយាយផ្ទាល់ទេអញ្ចឹង ចឹងកំព្រាអញ្ចឹងពេលរបស់ខ្លួនទេម្នាក់ឯងហ្មងហើយកូនចៅអត់មាននឹកនីមកមើលយាយអញ្ចឹងដល់គេគ្មានមកចូលឆ្នាំខ្លះទៅមកទៅជួបទៅហើយគ្មានទៅរកស៊ីអត់អញ្ចឹងហ៎មានមកមកវិញទៀតទេបាទមកពីមកគិតមកពួកអីគេគ្មានមានខាងគេបាទ ហើយលោកយាយលោកតាគាត់តាណាលោកយាយតាស្លាប់ដល់ឆ្នាំជាងហើយហើយអូហើយគាត់មានជំងឺអីដែរលោកយាយគាត់ខ្លាំងខ្ញុំក្រៅគាត់ខ្លាំងរំស្លាប់ឥឡូវដល់មកខ្ញុំមានដំណើរប្រើទៅបាទចាំតាមខ្ញុំក្រៅឥឡូវហើយលោកយាយផ្មោះនឹងបានអីភាសាលោកយាយហ្នឹង បាទកូនចាំបាយអត់សូវគាត់អញ្ចឹងហ៎អូនរនេះមានកូនណៅមួយដែរអញ្ចឹងនៅតែគេមើលចៅខំគេឬកៅប្រុសលោកឯងដែរអញ្ចឹងហ៎មានរោគដែរអូនោះបងស្រីខាងក្រុមហ្នឹងហ៎ខាងក្រុមផ្ទះនោះចាអូបងឯងហ្នឹងកូនគាត់ហ៎ចាបាទកូនគាត់បាទប៉ុន្តែខ្ញុំមើលចៅដែរអញ្ចឹងបងឯងមើលចៅដែរ ຕ້ອງສະຫຼັບບ້ານບູນຄາຈັ່ງໃຫ້ມີຍາຍຊ່ວຍໃຫ້ແກ່ແມ່ຍຂ້ອຍຊ່ວຍນາຕິງັດຕິງັດຕິງັດຈ້າຊ່ວຍມິງັດມິງັດນັ້ນໃຫ້ຈ້າໂອຍົ້ມລະໃບທາງຕົງພູມນັ້ນແມ່ນແຫຼະຈ້າບາດຈັ່ງມາສູ່ລູກໃຫຍ່ບໍ່ຕໍ່ຈັ່ງລູກໃຫຍ່ນໍຢູ່ຫມູ່ກົ້ນມະເນຍໄດ້ຈັ່ງນະລູກໃຫຍ່ ຈັ່ງມາອ້າຍຮູ້ຕື່ບາໃຫ້ຈໍລູກໃຫຍ່ແຫຼະໄປເລີມໂຕປີກາຈື່ນອໍຢ່າໄປມານຄາຍລູກໃຫຍ່ມາຄາຍມາຄາຍຈິດກະລາມາຄາຍຈິດກະລາໃຫ້ໂຕມາຄາຍ 10 ថ្ងៃចឹងលោកយាយបានចាស់ជរាអញ្ចឹងលោកយាយមានប្រាក់ឯណាហើយមានបាយទឹកនំចំណីខាងណាមិនពឹងថាកូនចៅហើយកូនចៅអត់ដែរហើយលោកយាយមានទុកលំបាកខ្លះលោកយាយកូនសប្រុសដល់ចឹងគេយាយចាំទៅគេស្អីខ្លួនគេហ្មងគេប្រឹងរោស៊ីទៅកុំឲ្យគេខ្លាចមានលុយគ្មានកាក់អីគ្មានមែនឃើញចិត្តអាច់
bà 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 lục dây bà bà chân con lục dây từng óc miên của mà nè lục dây con của bơ nè tại sạp óc mùi con miên chung lưu ấy lục dây bà chẳng cả năng có thực khung thực ấy chẳng đai chẳng từ chọn ngay lục dây chi phiệp lục dây chẳng mạch đai hay bài tận nôm dùm này ấy cổ rộp rộn thế cả hộp chọc ấy chất thường ấy vậy bà bà dây mà rung nâu miếng phần màn xin nào lục dây thì muốn lục dây thì muốn lục dây nào nè nhỉ dây lụ mơ chừng ngươi lụ thơ ấy lục dây cái này trai chạy câu nè lục dây nè và trồng chọc ọt nguyên lý nhé lục dây nữa và lục dây